ាភពកូនរាល់ថ្ងៃម៉ែមានបាយហូបឆ្អែតម៉ែជាហើយម៉ែខ្ញុំជឿម៉ែបាក់កម្លាំងតាំងពីខ្ញុំដឹងក្តីខ្ញុំអត់ដែលឃើញម៉ែសរុបទេម៉ែការងារធ្ងន់ស្រាលនេះសែងម៉ែធ្វើទាំងអស់ដើម្បីកូនដើម្បីតាបានហើយណាកូនឆ្នាំកាត់ជាប់នឹងដៃខ្ញុំដេញឆ្នាំឲ្យម៉ែហើយជប់យំទៅកូនជប់យំទៅដើម្បីឲ្យដូចមានខាន់មកទៅកាន់សុខភាពអូជួយដែរបងប្អូនដាក់ទៀនមកអូនទៅឲ្យបាក់ក្តីសុខចុះម៉ែយើទៅតាមម៉ែណាម៉ែយើទៅតាមផ្លូវម៉ែចិត្តឲ្យមានពុតម៉ែដេញបាយណាម៉ែបងសូមជប់អូនទៀតណារក្សាកុំឲ្យអភពរបស់ចិត្តនេះអីសូមអូនទៅឲ្យបាក់ក្តីសុខចុះបងនៅមើលថែរក្សាកូនរបស់ចិត្តឲ្យបានល្អអពកអភ័យទៅឲ្យពុកផងណាកូនតែពុកមិនអាចធ្វើសារកូនបានឥឡូវពេលនេះម៉ែរបស់កូនមិននៅបាត់បង់ជីវិតបានសុំឲ្យពុកមើលថែរក្សាអ្នកទាំងអស់គ្នាដូច្នេះខ្ញុំត្រូវតែទទួលការងារមួយនេះលោកអពកបងប្រុសខ្ញុំចង់យកអ្នកទាំងអស់គ្នាទៅរស់នៅក្នុងមានរបស់ខ្ញុំតើអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចដែរបងខ្ញុំវេទនាបាក់តែបងខ្ញុំតស៊ូត្រដររស់បានតែថ្ងៃនេះគ្រាន់តែលោកមកដល់ផ្ទះបងខ្ញុំអូនខ្ញុំបាត់បង់ជីវិតលោកមិនខុសអ្វីអំពីបច្ចរិយដែលលោកកំពុងតែមកយកជីវិតបងខ្ញុំទេហើយខ្ញុំសូមទោសបងសូមទោសតើពាក្យសុំទោសអ្វីគ្រប់យ៉ាងវាអាចប្រសើរឡើងវិញបានទេណាហើយចុះខ្ញុំមិនស្ដីបន្ទោសឲ្យលោកទេព្រោះខ្ញុំយល់ថាបើលោកជាមនុស្សប្រុសដែលលោកមានទំនួលខុសត្រូវនៅអ្វីដែលលោកបានធ្វើដើម្បីបញ្ជាក់ឲ្យប្អូនរបស់ខ្ញុំវិញមានប្អូនខ្ញុំនៅទៅបានស្ងប់នឹងជីវិតក្មួយស្រីដ៏អភ័ព្វដ៏កំសត់ម្នាក់នេះលោកមើលចោះទៅថ្ងៃអនាគតតើក្មួយខ្ញុំនឹងមានអ្វីចិត្តពីពឹងទៀតពឹងទៅតាកោចរីរីឯអពន្នានេះក៏ពីការផ្នែកធ្វើអ្វីមិនកើតបើលោកពិតជាចង់លុបលាងពីទុកកំហុសដែលលោកមិនបានចិញ្ចឹមបាច់បាច់ថែរក្សាក្មួយខ្ញុំមែននោះលោកជាអ្នកមានទ្រព្យសម្បត្តិណាស់តើលោកដោះស្រាយយ៉ាងម៉េចឬមើលក៏លោកបើជាឪពុកដែលគ្មានការទទួលខុសត្រូវទុកឲ្យកូនរស់នៅរងទុក្ខវេទនាជាមួយតាជាមួយអ៊ំដែលងឹតភ្នែកចឹងមែនទេអត់ទេបងបានបើលោកជាមនុស្សល្អលោកមានការទទួលខុសត្រូវមែនបងអញ្ចឹងខ្ញុំសូមឲ្យលោកយកចិត្តទុកដាក់ចំពោះដំណក់ឈាមរបស់លោកដ៏អភ័ព្វដ៏កំសត់មួយនេះខ្ញុំសង្ឃឹមជឿជាក់ថាបើលោកជាឪពុកដែលអាចផ្ដល់ក្តីសុខនិងភាពកក់ក្ដៅសម្រាប់ក្មួយខ្ញុំបាននោះខ្ញុំជឿជាក់ថាលោកគឺជាមនុស្សល្អសម្រាប់ខ្ញុំមិនបាច់គិតទេមិនបាច់គិតទេក្មួយតាមយថាកម្មរបស់អ៊ំចុះបបុកបបុកខ្ញុំទៅទាំងអ៊ំហើយនឹងតើនៅទីនេះខ្ញុំអត់ទៅទេខ្ញុំខ្លាចបងប្រទះជាមួយចំណែតអ៊ំអត់ចង់ឃ្លាតឆ្ងាយពីក្មួយទេ
អ៊ំមិនបាត់ខ្ពួយប៉ុន្តែមនុស្សដូចជាអ៊ំនេះអ៊ំមិនចង់ទម្លាក់បន្ទុកទៅលើនរណាទៀតទេណាខ្ពួយណាអ៊ំនៅយ៉ាងមិននឹងកើតអ៊ំនៅទីនេះអ៊ំមិនកើតណែហើយតើក៏ឈឺអ៊ំនៅទីនេះជាមួយម្ដាយកូនណាតើជាមួយខ្ញុំទេពុកពុកអត់ទៅទេតែសំខាន់បំផុតជីវិតចៅរបស់ខ្ញុំខ្ញុំខំចិញ្ចឹមរកសម្រួមបានធំប៉ុណ្ណេះឯលោកបើសិនជាឯងយកទៅលើកទី2ហើយដល់ខ្ញុំផ្ដាយផ្ដាំបាត់តាំងពីកូនស្រីរបស់ខ្ញុំប្រាប់ថាឲ្យមើលថែរក្សាទោះបីជាខុសត្រូវអ្វីបើពិបាកព្រៀនប្រដៅយកមកឲ្យខ្ញុំជាអ្នកព្រៀនប្រដៅវិញក្នុងនាមខ្ញុំជាឪពុកឥឡូវនេះចៅខ្ញុំម្នាក់ទៀតហើយពេលឯងយកទៅត្រូវមើលចៅរបស់យើងឲ្យបានល្អមើលថែរក្សាឲ្យបានល្អឲ្យបានរៀនសូត្រកុំឲ្យល្ងិតល្ងងដូចជាម្ដាយហើយជីវិតខ្ញុំចំណាស់នេះហើយមិនបាច់គិតពីខ្ញុំទេមិនអីទេចឹងពុកជុំឲ្យចៅក៏ចឹងដែរណាចៅណាក៏បាច់នឹកតាអស់ពីម្ដាយហើយកូនឯងខំប្រឹងប្រែងរៀនសូត្រឲ្យចេះដឹងដល់គេកុំឲ្យល្ងឹតល្ងងដូចម្ដាយអពុកទៅជាមួយពុកណាកូននៅឲ្យពុកបានចិញ្ចឹមបីបាច់ថែរក្សាកូនផងតាមនេះខ្ញុំតែញ៉ឲ្យម៉ែរើម៉ែអត់បានហូបទេតាកុំលួចរត់មកណាចៅឲ្យគេជូនមកប្រាប់ឪពុកឲ្យត្រឹមត្រូវទៅចុះទៅជាមួយពុកអរសាអូនបើសិនណាឌូមញើខាន់មកអូននៅទីនេះស្ដាប់ទំនៃរបស់បងណាអូនបងយកកូនរបស់យើងទៅមើលថែរក្សាសូមអូនទៅកាន់សុគតិភពចុះកុំរំអំពីកូនអីតែមើលចៅរបស់ខ្ញុំអត់មានដំណើរទៅណាកូនណាមើលចៅខ្ញុំទេពុកបងប្រុសខ្ញុំលាសិនហើយចៅខ្ញុំនៅទីនេះទោះបីជាអត់ឃ្លានអីខ្ញុំអត់ដែលហ៊ានប៉ះសូម្បីតែមួយរំពាត់ទៅចុះក្មួយទៅចុះក្មួយឯងស្ដាប់បង្គាប់គេកុំធ្វើឲ្យគេពិបាកណាក្មួយណាទៅហើយចៅចៅខ្ញុំទៅហើយពុកអពុកអត់អីទេយើងនៅតែពីណាធ្វើមិនទេពុកអើយតាមយកថាខប់យើងចុះតែពុកកុំព្រួយពុកធ្វើអីអកមិនកើតខ្ញុំធ្វើអីក៏មិនកើតចាំហើយណាក៏ខ្ញុំសុំទានគេដើម្បីចិញ្ចឹមពុកឯងដែរណាពុកណាពុកឯងធ្លាប់មានគុណចិញ្ចឹមប្អូនខ្ញុំចិញ្ចឹមក្មួយខ្ញុំមិនគួរណាចិត្តដាច់ដូចនេះទេតែដោយសារតែខ្លាចចៅល្ងងបានជាហ៊ានពង្រត់ចៅទាំងទឹកភ្នែកដូចនេះឲ្យគេធ្វើចុះពុកអើយឲ្យក្មួយខ្ញុំនៅជាមួយយើងគេអត់មានអនាគតទេបានហើយ
ថ្ងៃពុកឯងនេះតាមមិនដឹងណាកូនគេមិនចង់នៅផ្ទះគេស្អប់មកកូនឯងហើយអាញ់ណាមែនណាដឹងអីហងពុកកុំឲ្យខ្ញុំដឹងឲ្យសោះថាមានរឿងអីលាក់បាំងជាមួយខ្ញុំតាឲ្យដឹងណាបើប្រាប់ត្រង់មិនខឹងទេតែបើដឹងតែខ្លួនឯងគឺខ្ទេចហើយប្រាប់ទៅហើយម៉ែពុកមកវិញណាម៉ែបងអីជិះត្រឡប់មកផ្ទះវិញទឹកមុខដូចជាមានរឿងអីចម្លែកមិនចឹងបងមិនហេតុអំចោះថ្ងៃនេះបងមានរឿងចង់និយាយជាមួយអូនច្រើនណាស់មានរឿងចង់និយាយជាមួយអូនច្រើនណាស់មែនបងធ្វើមកតបែកគ្នាយូរខែយូរឆ្នាំមកទៅជួបគ្នាអញ្ចឹងអូនមិនដឹងទេថាក្មេងស្រីម្នាក់ដែលអូនតែទៅធ្វើបាបនោះគេគឺជាអ្នកណាក្មេងសំទៀនឯចុកខ្ញុំចាំបាច់ដឹងវាធ្វើអីមែនហើយរំចំគេគឺជាក្មេងសំទៀនមែនប៉ុន្តែគេជាកូនរបស់បងណាអូនជាកូនបងគេជាកូនរបស់បងហើយរាសាបងបានតតាមគេមកផ្ទះបងបានជួបជាមួយរាសាហើយជួបជាមួយរាសាហើយរំចំពេលអកុសលអ្វីរាសាបាត់ធ្លាក់ខ្លួនឈឺអលោកបាត់បោះជីវិតបាត់ទៅហើយរាសាស្លាប់បាត់ហើយមែនហើយរំចំឥឡូវពេលនេះនៅសល់ឡើយតែអភ័ព្វដែលជាកូនសិស្សកំសត់របស់បងបងក៏បានសុំអភ័ព្វអំពីលោកតារបស់គេដើម្បីយកមកថែរក្សាឲ្យគេបានរៀនសូត្រឲ្យគេបានរស់សុខស្រួលដូច្នេះបងសុំចិត្តបងចង់ឲ្យអូននេះទទួលស្គាល់អភ័ព្វកូនស្រីរបស់បងធ្វើជាកូនរបស់អូនផងទៅចុះបងអាកុំនិយាយថាកូនរបស់បងឬកូនរបស់អូនអីគ្រាន់តែខ្ញុំស្ដាប់ឮប៉ុណ្ណឹងហើយណាខ្ញុំស្ទើរតែទទួលយកមិនបានកូនបងក៏ដូចជាកូនខ្ញុំដូចគ្នាហៅហៅកូនមកបងហៅកូនមកណាកុំឲ្យអង្គុយអញ្ចឹងអីបាក់ចាំមែនថាអូនអត់មានចង្អៀតចង្អល់ទេចង្អៀតចង្អល់បងអរគុណណាចាអភ័ព្វក្រោកឡើងមកកូនជំរាបសួរមីងចាកូនមិនចាំបាច់ហៅថាមីងទេណាហៅថាម៉ែមកចាម៉ែចាម៉ែឲ្យខ្ញុំនៅផ្ទះផងណាម៉ែណានៅទីនេះចោផ្ទះធំតំណំខ្ពស់ណាកូនខ្ញុំត្រូវហៅគាត់បងអីអូនជាប្អូនស្រីរបស់កូនទេត្រូវជាប្អូនរបស់កូនទេអូនឈ្មោះអីគេអីឈ្មោះកលាតកុំប្រកាន់ប្អូនអីណាកូនអូនកលាតបងសុំនៅមួយអូនឯងតើណាអូនណានៅអញ្ចឹងណាកូនណានៅទីនេះហើយមិនអូននៅក្មេងមិនតចិត្តនិយាយឲ្យបានត្រឹមត្រូវទេណាកុំប្រកាន់ប្អូនអីមានកាយនឹងនាងមានអីតើមិត្តភ័ក្ដិរបស់លោកប្រុសចាំលោកប្រុសអញ្ជើញតែជំនួយណាលោកប្រុសគេមកដល់ហើយតើមែនទេបានចឹកខ្ញុំអរគុណណាស់ឲ្យគេរងចាំមកព្រះសិនតើខ្ញុំទៅឥឡូវហើយទៅចុះអូបងដល់ថ្ងៃដែលបងទៅជំនួយខ្ញុំភ្លេចឲ្យឆឹងតែម្ដងនេះបងកំពុងតែហត់នឿយផងបងទៅកើតដែរទេបងមិនអីទេអូធ្វើមកដាច់បំមុខជំនួយពីតចាញ់ថ្ងៃនេះទៅហើយតែសំខាន់បំផុតអ្វីដែលបងព្រួយនោះបងទើបតែយកអភ័ព្វមកបាទអញ្ចឹងមើលជួយមើលថែសាអភ័ព្វឲ្យបានល្អផងណាមិនផ្ទៃទេបងបងគឺទៅតែជួបកូនអញ្ចឹងយើងមកនៅជាមួយខ្ញុំក៏ដូចតែជួបទៅតែជួបដូចតែគ្នានឹងបងមិនអីទេណាចាំខ្ញុំស្វែងយល់ជាមួយកូនដូចគ្នាបាទអញ្ចឹងមកអរគុណអូនហើយចាមើលរកសំលៀកបំពាក់ផ្លាស់ឲ្យបងទៅណាយ៉ាមែអភ័ព្វបងយកខ្ញុំទៅផងកុំទុកខ្ញុំនៅនេះណាយខ្ញុំចង់ទៅមួយបុកតាណែអភ័ព្វបាទតើមិនកាត់ទេកូនស្ដាប់ម៉ែណាកូនណានៅទីនេះហើយឲ្យពុកទៅសិនចុះចាំម៉ែហ្នឹងណា
ឲ្យប្អូននេះនាំកូនទៅកាត់សម្លៀកបំពាក់ឲ្យស្អាតស្អាតដូចជាប្អូនចឹងដែរម៉ែឲ្យខ្ញុំទៅរៀនមួយប្អូនអើយទៅរៀនស្លៀកពាក់ឲ្យស្អាតដូចជាប្អូនចឹងណាកូនណាព្រោះអីកូនក៏ជាកូនរបស់ម៉ែហើយនឹងពុកដូចគ្នាចាពុកតើទៅពីមិត្តឆ្ងាយទេណានៅជាមួយម៉ែចុះកូឡាបចាមើលបងស្រីផងហើយមើលរកសម្លៀកបំពាក់ថ្មីថ្មីផ្លាស់ឲ្យបងស្រីផងណាបាទចឹងខ្ញុំលាសិនហើយអផពុកលាសិនហើយណាចេញទៅចាប់អើកូឡាបគេសំដែងតែអញ្ចឹងទេម៉ែម៉ែចុះខ្ញុំទៅផ្លាស់កាអាវមែនណាផ្លាស់ឡូវឲ្យកូនចុះខ្ញុំទៅរៀនអូម៉ែខ្ញុំទៅរៀនខ្ញុំចោះឈ្មោះពេលណាអើដើមសប្តាហ៍ម៉ែជួលទៅចោះឈ្មោះចូលរៀនហើយខ្ញុំបាយចិត្តទៅម៉ែចាតែមុននឹងទៅរៀនមុននឹងទៅផ្លាស់សម្លៀកបំពាក់ម៉ែសុំសួរបន្តិចបានទេកូនសួរអីគេម៉ែសួរម៉ាអ្នកណាជាអ្នកផ្ដាំកំណត់ឲ្យកូនមកនៅទីនេះមុនគេគឺម៉ែខ្ញុំម៉ែរបស់ឯងអញ្ចឹងម៉ែប្រាប់ថាបើសិនជាគាត់អស់សំណាងទៅឲ្យពុកយកខ្ញុំមកនៅជាមួយម៉ែផងឲ្យខ្ញុំមានអនាគតដូចប្អូនម៉ែឯងផ្ដាំអញ្ចឹងហ៎ចាបើអញ្ចឹងម៉ែឯងមិនល្ងទេមកវាងប់វាឲ្យតែឯងមកចង់កាត់ចង់វាជួយឯងI'm gonna make it.
វាត្រូវបញ្ជូននឹងអាយឲ្យមកសងកម្មវាជាមួយអញនឹងអាយដឹងទេម៉ែនឹងអាយមុនតែវាងាប់វាបន្សល់ភាពជឿចាក់ឲ្យអញទោះជាអញបានរៀបការជាមួយមនុស្សប្រុសនោះពិតមែនតែអញបានតែខ្លួនចិត្តបេះដូងរបស់អូននឹងអាយមិនដែលឲ្យអញទេត្រង់ហ្នឹងឲ្យអញជឿចាក់អញ្ចឹងល្អណាស់បើម៉ែនឹងអាយបញ្ជូននឹងអាយមកទីនេះឲ្យអញនឹងធ្វើឲ្យស័កសមឲ្យវិញ្ញាណវាបានឃើញថាអញធ្វើយ៉ាងម៉េចមកទៅអីបើទៅចង់ឲ្យសម្រេចឲ្យក្រុងខណ្ឌអត់ទេតម្រាំតែឲ្យនឹងឯងមកវិញអាចនឹងឯងទៅជាស័កសមទៅជាវិញ្ញាណដូចជាម៉ែនឹងឯងចឹងមកទៅណាអូននឹងរត់ចេញពីផ្ទះរបស់អូនអូនកសលអូនរក្សាក្រុមគ្រួសាររបស់អូនពេលនេះអូនទៅនៅឯណាអូននៅមានជីវិតដែរទេរក្សាអូនឲ្យគេតាមសើប្រវត្តិក្រុមគ្រួសារអូនតែអុកសុំបានឡំខ្លួនThank you.
ខុសក្មួយស្រីឈប់ជុំណាស់ក្មួយណាមិញស្រាចំណងឲ្យហើយមើលចោះស្រមោចអង្គរងខំពេញខ្លួនទាំងអស់ប្រាប់មិញតាមត្រង់មកណាស់ក្មួយស្រីក្មួយទៅលួចឆក់ទ្រព្យសម្បត្តិគេមែនទេទើបគេចាប់ក្មួយយកមកចងអត់ទេមីងខ្ញុំមិនមែនជាចៅដល់លួចឆក់របស់គេទេបាទក្មួយមិនមែនជាចៅចុះក្មួយហេតុអីបានត្រូវមកជាប់ចំណងនៅទីនេះនិយាយឲ្យមីងស្ដាប់បានទេក្មួយស្រីមីងអើយម្ដាយខ្ញុំទើបស្លាប់ម្ដាយស្លាប់ឪពុកខ្ញុំយកខ្ញុំមកដល់ជាមួយនឹងម្ដាយចុងពុទ្ធោបើដែលពុកខ្ញុំអត់នៅម៉ែចុងគាត់ចូលខ្ញុំមកអត់ប្រាំអីខ្ញុំស្លាប់នៅមីងក្មួយមីងចុះចុះខ្ញុំទៅផ្ទះខ្ញុំផងខ្ញុំចង់ទៅផ្ទះវិញក្មួយឈ្មោះអីអពភពចំម្ដាយរបស់ក្មួយឈ្មោះអីម៉ែខ្ញុំឈ្មោះរក្សារក្សាមែនហើយមនុស្សឈ្មោះរក្សាមានច្រើនកកមិញធ្លាប់ជួបពីរបីអ្នកមកហើយប៉ុន្តែមិនមែនមនុស្សដែលខ្ញុំតាមរកទេអស់មិនអីទេក្មួយតែជួយខ្ញុំទៅទេក្មួយចាំផ្លូវទៅផ្ទះតែទេខ្ញុំចាំទៅតាមផ្លូវណាក្មួយតើមិញជូនទៅតោះក្មួយតាលឹកចៅដល់ហើយកូនខ្ញុំក៏ចឹងដែរពុកប៉ុន្តែពុកអើយយើងត្រូវតែធ្វើចិត្តអាមិននឹងហាយ៉ាងម៉េចហើយចៅឯងយំថៃយ៉ាងម៉េចហើយក្មួយតាមតែខ្ញុំគឺសូលីដាសូលីដាមិនបានចូលមកដល់ទីនេះមកជួបនឹងក្មួយស្រីត្រូវគេចងអង្គរមខំមកខ្ញុំជូនក្មួយយកខ្មោចចាប់ទៅធ្វើបាបបងអើយមិនដឹកខាងនៅទីទីណាអីខ្ញុំបានជួបមួយគេចងអើយអង្គរត្រមោចខំyou
ញោមមកមានសល់អ្វីទេក៏ញោមមកណាស់ណាទាំងណាញាអោះហើយជីវិតខ្ញុំមកមានលើសល់អ្វីទៀតទេសោកអីទេចាំមិនមានសោកអីទៀតទេស្លាប់រស់ណាមិនកត់ណាបណ្ដោយតាមយថាកម្មចុះណាសោកទៅចាំបងថាជីវិតបងឥឡូវនេះគ្មានសេះសល់អ្វីទៀតទេដោយអូនឃើញស្រាប់ហើយប៉ុន្តែមានខ្ញុំម្នាក់បងត្រូវតែគិតថាបើមានខ្ញុំនៅក្បែរអ្វីជុំវិញខ្លួនបងបងត្រូវតែដឹងទាំងអស់មិនមែនខ្ញុំស្រឡាញ់បងតែបងនៅមានរូបរាងស្អាតដោយសារតែអូននៅក្បែរខ្ញុំមានអ្វីទាំងអស់មែនទេចាប់តាំងពីយើងពាក់ព័ន្ធស្នេហាជាមួយគ្នាទឹកពុកទឹកម៉ែរបស់ខ្ញុំត្រូវបាត់បង់ជីវិតបងគឺជាអ្នកណា